រដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសរដ្ឋប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីស្រេតស្គីថាត្រូវប្រុងប្រយ័ត្នបំផុតស្ថានភាពសង្គ្រាមនៅប្រមាណសប្តាហ៍ទៀតនេះគឺមានភាពស្រួចស្រាវបំផុតនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសគីស្ទឺម៉ឺតជាជាក់ថានៅប្រមាណសប្តាហ៍ខាងមុខទៀតនេះឬប្រមាណខែខាងមុខទៀតនេះសង្គ្រាមរុស្ស៊ីនិងអ៊ុក្រែនមានធ្លាក់ក្នុងស្ថានភាពស្រួចស្រាវបំផុតលោកគីស្ទឺម៉ឺតបានបញ្ជាក់ដូចចំពោះមុខប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីស្រេតស្គីដែលពួកគាត់បានជួបគ្នានៅខាងក្រៅមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងយូជប់នៃបយងតាមការប្រកាសព័ត៌មានរបស់ការិយាល័យព័ត៌មានប្រធានាធិបតីអ៊ុក្រែនហើយត្រូវចុះផ្សាយដោយសារព័ត៌មានយូរ៉ុបប្រដាកាលពីថ្ងៃទី25កញ្ញាយូរ៉ុបត្រីអង់គ្លេសគីស្ទឺម៉ឺធ្វើការកាត់សង្កត់ថាលោកបានជួបជាមួយនឹងលោកសេលែនស្គីហើយបានពិភាក្សាគ្នាអំពីផលវិបាកទាំងឡាយដែលអ៊ុក្រែនកំពុងតែប្រឈមមុខហើយលោកបញ្ជាក់ថាអង់គ្លេសនៅតែគាំទ្រអ៊ុក្រែនមិនងាយក្រេបដូចទីលោកគីស្ទឺម៉ឺបានសង្កត់ធ្ងន់គិតថានៅពេលនេះគឺអ៊ុក្រែនត្រូវតែមានឱកាសដើម្បីពិភាក្សាឬក៏ត្រូវតែរកការចរចាដែលអ្វីដែលចាំបាច់បំផុតអាចធ្វើទៅបានហើយថាស្ថានការណ៍សឹកនៅប្រមាណសប្តាហ៍ទីនេះធ្លាក់ក្នុងសភាពធ្ងន់ធ្ងរបំផុតសេក្រារីការរបស់ប្រពន្ធព័ត៌មានយូរ៉ុបិនប្រដាចុះផ្សាយថាប្រធានបទដែលមេរនងនៃប្រទេសទាំងពីរជួបប្រជុំគ្នាយករដ្ឋមន្ត្រីអង់គ្លេសគីស្ទឺម៉ឺនិងប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីស្រេតស្គីគឺការពិភាក្សាអំពីស្ថានការណ៍សន្តិសុខនិងការពង្រឹងស្ថាប័នរបស់អ៊ុក្រែនប្រជាជនអ៊ុក្រែនកងទ័ពអ៊ុក្រែនឲ្យបន្តការពារមាតុភូមិរបស់ខ្លួនឲ្យបានត្រឹមត្រូវមេរនងប្រទេសទាំងពីរក៏បានដោតផងដែរទៅលើការអនុវត្តនៅកិច្ចប្រជុំសន្តិសុខ 3PK រវាងអ៊ុក្រែននិងអង់គ្លេសផ្តោតទៅលើរូបមន្តសន្តិភាពរបស់ទីក្រុងគីវនិងការរៀបចំកិច្ចប្រជុំកំពូលសន្តិភាពលើកទី2ដែលមានកិច្ចសហប្រតិបត្តិការនៅក្រុងក្របខ័ណ្ឌអ៊ុក្រែននិង NATO ការពិភាក្សានិងការធ្វើអរិយចម្រិតនៅក្នុងកិច្ចចរចាទាំងឡាយដែលឈានទៅដល់ការចុះកិច្ចព្រមព្រៀងពាក់ព័ន្ធទៅនឹងការពង្រឹងសមត្ថភាពរបស់កងទ័ពអ៊ុក្រែននិងកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅរវាងអ៊ុក្រែននិងសម្ព័ន្ធភាពរបស់អ៊ុក្រែនទាំងអស់អង់គ្លេសជាប្រទេសមួយផ្ដល់ជំនួយយោធានិងជំនួយហិរញ្ញវត្ថុដល់ធំមួយផងដែរទៅឲ្យអ៊ុក្រែនកាលពីថ្ងៃទី11កញ្ញាចក្រភពអង់គ្លេសប្រកាសពីការផ្ដល់ជំនួយយោធាទៅឲ្យអ៊ុក្រែនក្នុងទំហំសាច់ប្រាក់242លានផោននៃរូបិយវត្ថុរបស់អង់គ្លេសនិងការគាំទ្រផ្នែកហិរញ្ញវត្ថុទៅឲ្យរដ្ឋាភិបាលលោកសេលែនស្គីក្នុងទំហំសាច់ប្រាក់484លានដុល្លារសហរដ្ឋអាមេរិកនៅថ្ងៃបន្ទាប់ពីកិច្ចប្រជុំជាមួយនឹងរដ្ឋមន្ត្រីការបរទេសអង់គ្លេសដាវីដឡាំប៊ីនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ុក្រែនដេនីសមីសហាលបានលើកសរសើរទីក្រុងរ៉ូមពួកការផ្តល់ជំនួយសម្រាប់ថាមពលអគ្គិសនីទៅដល់ប្រទេសអ៊ុក្រែននៅក្នុងទីក្រុងញូវយ៉កជាទីដែលប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីស្រេតស្គីចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិជាលើកទី2របស់លោកចាប់តាំងពីសង្គ្រាមរុស្ស៊ីផ្ទុះឡើងនោះលោកបានជួបនឹងមេរនាំជាច្រើនមកពីប្រទេសផ្សេងៗដែលមកចូលរួមមហាសន្និបាតនេះញាតិមិត្តយោរាមត្រៃអន្តីជាប្រទេសដែលមានអធិពលខ្លាំងមួយនៅក្នុងពិភពលោកហើយជាប្រទេសដែលមានទំនាក់ទំនងស៊ីជម្រៅជាមួយនឹងរុស្ស៊ីក្នុងចំនួនជាមួយនឹងនាយករដ្ឋមន្ត្រីអន្តីណារិនទ្រាមុតនេះលោកវ៉ូឡូឌីមីស្រេតស្គីទទួលបានការគាំទ្រខ្លាំងនិងលើកទឹកចិត្តឲ្យអ៊ុក្រែន
ត្រូវតែស្វាស្វែងរកជំនួយឲ្យបានជាមួយនឹងភាគីរបស់បារូស៊ីនាយករដ្ឋមន្ត្រីឥណ្ឌាបានថ្លែងថាលោកជួបជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីបានពិភាក្សាគ្នាអំពីសន្តិភាពដែលត្រូវតែធ្វើឲ្យមានសម្រាប់ប្រទេសអ៊ុយក្រែនលោកណារ៉ូដ្រាមូឌីទទូចដល់ទីក្រុងមូស្គូឲ្យគិតឡើងវិញពីការធ្វើដំណើរទៅរកតបចរចាជាមួយគ្នានេះលោកវ៉ូឡូឌីមីស្រេតស្គីត្រូវអ្នករាយការណ៍ព័ត៌មានធ្វើសេចក្តីរាយការណ៍ថាដែលកាន់ក្រៅកិច្ចប្រជុំនៃមហាសន្និបាតអង្គការសហប្រជាជាតិនេះលោកក៏បានជួបផងដែរជាមួយប្រធានាធិបតីបារាំងអ៊ីម៉ាណូអែលម៉ាក្រុងដោយពិភាក្សាគ្នាដូចនឹងនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសផងដែរអំពីសង្គ្រាមរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនជំនួបនីវ៉ូនមួយរបស់ពួកគេគឺផ្ដោតទៅលើសង្គ្រាមនៅអ៊ុយក្រែននិងការពង្រឹងស្មារតីពង្រឹងការផ្ដល់ជំនួយទៅឲ្យអ៊ុយក្រែននៅក្នុងជំនួបជាមួយប្រធានាធិបតីបារាំងអ៊ីម៉ាណូអែលម៉ាក្រុងគឺលោកម៉ាក្រុងនៅតែសន្យាពង្រឹងទំនាក់ទំនងទ្វេភាគីរវាងអ៊ុយក្រែននិងបារាំងលោកសេឡេស្គីបានបញ្ជាក់នៅលើបណ្ដាញ Telegram របស់លោកថាជំនួបរបស់លោកជាមួយនឹងប្រធានាធិបតីបារាំងគឺលោកម៉ាក្រុងបានសន្យាជាច្រើនចំពោះការការពារនិងគាំទ្រសម្រាប់បុព្វហេតុនៃប្រជាជនអ៊ុយក្រែនទាំងខាងបុព្វភាពដែលធ្វើសង្គ្រាមដើម្បីសេរីភាពរបស់ខ្លួននេះជាមួយគ្នានេះលោកសេឡេស្គីបញ្ជាក់ថាលោកបានប្រឹក្សានិងទទួលបានការផ្ដល់ព័ត៌មានជាវិជ្ជមានពីលោកម៉ាក្រុងដែលលោកទាមទារឲ្យបារាំងជួយពង្រឹងប្រព័ន្ធការពារអាកាសរបស់អ៊ុយក្រែននិងជួយវឹកវើកងទ័ពអ៊ុយក្រែននៅលើទឹកដីរបស់ប្រទេសបារាំងគឺលោកម៉ាក្រុងទទួលយកហើយនៅពេលនេះលោកប្រធានាធិបតីបានបញ្ជាក់ថាបារាំងនឹងជួយវឹកវើកងទ័ពអ៊ុយក្រែននិងបង្កើតអត់បាននៅវរៈសេនាធំមួយនៅលើទឹកដីនៃប្រទេសបារាំងលោកសេឡេស្គីបានថ្លែងអរគុណចំពោះប្រជាជនបារាំងប្រធានាធិបតីបារាំងដែលធ្វើសេចក្តីសម្រេចចិត្តដ៏រឹងមាំចំពោះការជួយប្រទេសអ៊ុយក្រែនលោកសេឡេស្គីបញ្ជាក់ថាអ៊ុយក្រែនកំពុងតែទទួលបានការគាំទ្រហើយនៅពេលនេះនឹងក្លាយជាសមាជិកមួយរបស់អង្គការយូទីណាតូនិងជាសមាជិករបស់សហភាពអឺរ៉ុបលោកម៉ាក្រុងបានធានាថាបារាំងនៅតែសហប្រតិបត្តិការជាមួយនឹងអ៊ុយក្រែនលើគ្រប់វិស័យទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យអ៊ុយក្រែនទទួលបានសន្តិភាពមួយត្រឹមត្រូវសម្រាប់ប្រជាជនរបស់ខ្លួនបញ្ជាក់នៅលើបណ្ដាញសង្គមពេកលោកម៉ាក្រុងបានសរសេរដែលរៀបរាប់ថាបារាំងបានបដិញ្ញាចិត្តហើយដើម្បីធ្វើការសហការដោយស្មោះសរជាមួយនឹងប្រជាជនអ៊ុយក្រែនគឺដើម្បីសន្តិភាពសម្រាប់ប្រជាជនអ៊ុយក្រែនបារាំងគាំទ្ររូបមន្តសន្តិភាពរបស់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីគាំទ្រសិទ្ធិមូលដ្ឋានរបស់ប្រជាជនអ៊ុយក្រែនដែលមិនអាចរំលោភបានដូចទីជាមួយគ្នានេះប្រទេសបារាំងបានសម្រេចផ្តល់ជំនួយភ្លាមភ្លាម60លានអឺរ៉ូសម្រាប់ជួយអ៊ុយក្រែនក្នុងការដែលអ៊ុយក្រែនស្ដារឡើងវិញធម្មពលអគ្គិសនីនៅលើទឹកដីរបស់ខ្លួនដែលត្រូវបំផ្លាញដោយគ្រាប់ពីស៊ីរបស់រុស្ស៊ីប្រេសិតរបស់ប្រទេសបារាំងជាប្រេសិតរបស់ប្រធានាធិបតីបារាំងផងដែរបានបញ្ជាក់អំពីការផ្ដល់ជំនួយដើម្បីឲ្យអ៊ុយក្រែនស្ដារស្ថាបនាធម្មពលអគ្គិសនីរបស់ខ្លួនឡើងវិញនៅទឹកប្រាក់60លានអឺរ៉ូនេះគឺធ្វើយ៉ាងណាឲ្យអ៊ុយក្រែនស្ដារឡើងវិញយ៉ាងហោចណាស់នៅហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីដែលត្រូវបានបំផ្លាញដោយមីស៊ីរបស់រុស្ស៊ីគឺធ្វើឲ្យប្រទេសអ៊ុយក្រែនមានប្រព័ន្ធធម្មពលកម្ដៅសម្រាប់រដូវត្រជាក់ខាងមុខនេះដែលសូមជម្រាបថាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីដែលធ្វើទស្សនកិច្ចទៅទីក្រុងញូវយ៉កដើម្បីចូលរួមមហាសន្និបាតរបស់អង្គការសហប្រជាជាតិដែលជាទស្សនកិច្ចរបស់លោកលើកទី2នេះលោកជួបប្រធានាធិបតីជូបៃដិនដែលគេថាជំនួបរបស់លោកជូបៃដិនជាមួយនឹងលោកសេឡេស្គីទី
ក្លូសឡែនស្គីបង្ហាញផែនទីជាជំនះរបស់លោកជូនទៅលោកចូបៃដិនដើម្បីស្នើសុំការអនុញ្ញាតពីសេតាវីមានដល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចំណាយឆ្ងាយរបស់អាមេរិកនិងអាវុធរយៈចំណាយឆ្ងាយរបស់ប្រទេសផ្សេងៗទៀតដើម្បីបាញ់ចូលគោលដៅជ្រៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលអ៊ុយក្រែនកំពុងប្រើប្រាស់មីស៊ីលរយៈចំណាយឆ្ងាយរបស់អាមេរិកអាតាប់និងមីស៊ីលស្ទ ோம் សាដូជំនួយរបស់អង់គ្លេសនិងបារាំងដែលមីស៊ីលមានតែក្នុងដៃអ៊ុយក្រែនទៅហើយប៉ុន្តែអ៊ុយក្រែនមិនមានសិទ្ធិក្នុងការបាញ់ប្រាចូលខាងក្នុងត្រីនៃប្រទេសរុស្ស៊ីនោះទេលោកត្រាតៃសហរដ្ឋអាមេរិកនិងម្ចាស់ជំនួយបានអនុញ្ញាតនោះសម្រាប់នាយករដ្ឋមន្ត្រីអង់គ្លេសគីស្ទើមើលបានថ្លែងថាលោកនៅតែរង់ចាំមើលអំពីតើតើសេតាវីមាននឹងផ្ដោតភ្លើងឃ្យូឲ្យអ៊ុយក្រែនដែលទីក្នុងការប្រើប្រាស់អាវុធរយៈចំណាយឆែកនេះតើយ៉ាងណាទីក្រុងមូស្គូប្រមាណថាបើអ៊ុយក្រែនហ៊ានតែបាញ់មីស៊ីលរយៈចំណាយឆ្ងាយចូលទឹកដីរបស់រុស្ស៊ីហើយជាការអនុញ្ញាតរបស់ពួកប្រជាប្រទេសនោះគឺរុស្ស៊ីមិនអត់ឱនដាច់ខាតរុស្ស៊ីនឹងបើកការសំសឹកក្នុងទ្រុបទ្រីណាមួយដែលចាំបាច់បំផុតដូចជាការប្រមានរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរ